สมสวัสดิ์กรมลูกเนี่ยมาการใส่เรื่องทั้งไงนี้ได้หนึ่งปราบยิงอภิชีวิตหนึ่งสกฤตสลาประบออาดัมหนึ่งเอวาได้เจ็บบารอดหนึ่งสตรีดำบงเกได้เพลชมจ่าบานบังการหมกใส่เรื่องนี้ตระบานดอกสร้างเจนปีการกัมปีโลกบัตได้เชื่อสะเพอตีมวยขนมเปรียกกัมปีเพลชมจ่าบานบังการไปพบลูกดอลออดชาวมวยเพื่อได้ตรุ่งบังการลูกอาดัมได้เชื่อมรุ่งดำบงเกในขนมรุกอังในตรุ่งหายบานพลมดังแฮมในชีวิตโจลขนมกอดเปรียบานประกาศทารบอสอบสารปือได้ตรุ่งบานบังการมกนุลละอประปีนะព្រះបានបង្កើតនាងអេវ៉ាដែលជាប្រពន្ធរបស់លោកអាដាមចេញពីឆ្អឹងជំនីរបស់គាត់លោកអាដាមបានមើលខុសត្រូវលើសួនអេដែនដែលជាលំនៅដ៏ល្អឥតខ្ចោះរបស់គាត់នាងអេវ៉ានឹងគាត់អាចបរិភោគពីគ្រប់ដើមទាំងអស់នៅក្នុងសួនលើកលែងតែដើមឈើដឹងខុសត្រូវមួយប៉ុណ្ណោះព្រះជាម្ចាស់បានប្រាប់លោកអាដាមថាបើពួកគេបរិភោគពីដើមឈើនោះពួកគេនឹងត្រូវស្លាប់មិនខានដោយលេចមកនៅក្នុងទម្រង់ជាសត្វពស់សាតាំងបានលបួងលោកអាដាមនិងនាងអេវ៉ាឲ្យបរិភោគផ្លែឈើដែលព្រះបានហាមប្រាមនៅពេលដែលពួកគេជ្រើសរើសបរិភោគផ្លែឈើនោះសេចក្តីអាក្រក់ក៏បានចូលទៅក្នុងពិភពលោកដើម្បីទប់ស្កាត់កុំឲ្យលោកអាដាមនិងនាងអេវ៉ាបរិភោគផ្លែឈើចេញពីដើមឈើនៃជីវិតនិងត្រូវរងទុក្ខជារៀងរហូតនៅក្នុងសភាពបាបរបស់ពួកគេព្រះជាម្ចាស់ក៏បានបណ្ដេញពួកគេចេញពីសួនអំពើរបស់លោកអាដាមនិងនាងអេវ៉ាមិនគ្រាន់តែបំបីពួកគេចេញពីទំនាក់ទំនងដ៏ល្អឥតខ្ចោះជាមួយព្រះអតិកដ៏គួរស្រឡាញ់របស់ពួកគេប៉ុណ្ណោះទេប៉ុន្តែវាក៏ជាឥទ្ធិពលទៅលើអ្វីៗសពសារពើផងដែរការងារដែលធ្លាប់តែសបាយคลายជាទុកលំបាកការឈឺចាប់ជំងឺភ្ជុះកំណាចនិងបញ្ហាជាច្រើនផ្សេងទៀតបានចាប់ផ្ដើមកើតមានឡើងនៅទីបំផុតលោកអាដាមនិងនាងអេវ៉ាក៏បានស្លាប់ដោយសារតែប្តីប្រពន្ធដំបូងនេះបាននាំអំពើបាបចូលទៅក្នុងពិភពលោកដូច្នេះពូជពងទាំងអស់របស់ពួកគេបានដើរតាមលំនាំដដែលនៃអំពើបាបនិងសេចក្តីស្លាប់ឥឡូវសូមលោកអ្នកនាងស្ដាប់នៅពេលដែលលោកអាដាមប្រាប់ពីសាច់រឿងរបស់គាត់អំពីរបៀបដែលសេចក្តីស្លាប់បានចាប់ផ្ដើមកើតមានសួស្តីអេវ៉ាតាអូនគេងលក់ស្រួលទេយប់មិញចាល្អណាស់បងចុះបងវិញអាដាមបងក៏គេងលក់ស្រួលដែរអូនបើយប់មិញបងគេងលក់ស្រួលហើយព្រឹកនេះថ្ងៃក៏រះល្អទៀតតើបងមានកម្រងចង់ធ្វើអ្វីទៅអូបងចង់ដើរនៅផ្នែកម្ខាងនៃសួនដើម្បីបេះផ្លែស្ទ្រូប៊ឺរីម្សិលមិញបងបានញ៉ាំ 3-4 ផ្លែដែរតាអូនជឿទេថាយប់មិញបងបានគេងយកសពញ៉ាំវាអូវាពិតជាឆ្ងាញ់ណាស់ចុះអូនវិញតើអូនមានកម្រោងចង់ធ្វើអីដែរអូនមិនទាន់ដឹងទេតើអូនគិតថាអូនប្រហែលជាសម្រាប់នៅទីនេះបន្តិចទៀតសិនមុននឹងចាប់ផ្ដើមធ្វើអ្វីផ្សេងទៀតល្អណាស់សូមរីករាយចុះអូនសម្លាញ់ហានព្រឹកនេះស្រស់ស្អាតអ្វីម្ល៉េះទេសួស្តីអេវ៉ាហាសត្វពស់អរុនសួស្តីចុះអាដាមនៅឯណាដែរគឺគាត់កំពុងតែបេះផ្លែស្ទ្រូប៊ឺរីនៅម្ខាងទៀតនៃសួនល្អណាស់អ្នកប្រកាសជាឃ្លានហើយបន្ទាប់ពីគេងយ៉ាងយូរបែបនេះមកប្តេជ្ញាមិនញ៉ាំផ្លែឈើដែលចេញពីដើមឈើដ៏ស្រស់ស្អាតនេះក្នុងពេលដែលអ្នកកំពុងតែរង់ចាំទៅអត់ទេយើងមិនអាចបរិភោគផ្លែឈើដែលចេញពីដើមនោះបានឡើយមនុស្សបានជាអ្នកញ៉ាំមិនបានអេវ៉ាតើព្រះទ្រង់មានបន្ទូលថាអ្នកមិនត្រូវបរិភោគផ្លែឈើទាំងប៉ុន្មានដែលនៅក្នុងសួននេះមែនទេយើងអាចបរិភោគផ្លែឈើទាំងឡាយនៅក្នុងសួនច្បារបានតែព្រះទ្រង់មានបន្ទូលថាមិនត្រូវបរិភោគផ្លែឈើមួយដែលនៅកណ្ដាលសួននោះឡើយហើយក៏កំប៉ះពាល់ដែរក្រែងលោស្លាប់អ្នកនឹងមិនស្លាប់ទេបាត់ព្រះទ្រង់ជ្រាបថាពេលណាអ្នកបរិភោគផ្លែឈើទាំងនោះភ្នែកអ្នកនឹងបានភ្លឺហើយអ្នកនឹងដូចជាព្រះព្រមទាំងដឹងខុសត្រូវផងអត់ទេអាដាមបាននិយាយថាព្រះបានប្រាប់គាត់មិនឲ្យបរិភោគផ្លែឈើដឹងខុសត្រូវទេ
ตรงปัจจุบันปรับแบบนี้เมนเทព្រះមិនចង់ឲ្យអ្នកផ្សេងមានចំណេះដឹងនិងប្រាជ្ញារបស់ទ្រង់ទេសាកមើលមើលនោះណោះគ្រាន់តែញ៉ាំបន្តិចវានឹងមិនក៏បញ្ហាអ្វីឡើយអត់ទេខ្ញុំមិនសាកញ៉ាំឡើយអេវ៉ាវាមិនអីឡើយគ្រាន់តែញ៉ាំមួយម៉ាត់វានឹងមិនធ្វើឲ្យអ្នកឈឺចុកចាប់នោះទេអឺសាកតែមួយម៉ាត់ទេណាពិតជាឆ្ងាញ់មែនឃើញទេដូចតែខ្ញុំប្រាប់អ្នកអញ្ចឹងឆាប់ទៅបែញ៉ាំថែមទៀតទៅអេវ៉ាអូឮសំឡេងអ្វីទេខ្ញុំគិតថានោះជាសំឡេងអាដាមមិនដេកមិនឲ្យគាត់ភ្លុកដែរទៅខ្ញុំជឿថាគាត់ក៏នឹងចូលចិត្តដូចជាអ្នកផងដែរអូអេវ៉ាអូននៅទីនេះទេបងមិនដែលឃើញអូនញ៉ាំអ្វីមួយហើយមានពុករីករាយបែបនេះទេវាពិតជាអស្ចារ្យណាស់បងតែដំបូងសាក់ញ៉ាំមួយម៉ាត់សិនទៅហើយចាំប្រាប់អូនវិញបើប្រៀបធៀបនឹងផ្លែស្ទ្រោប៊ឺរីរបស់បងតើវាយ៉ាងម៉េចដែរអេវ៉ាតើអូនបានធ្វើអីនឹងមិនបាច់បារម្ភទេអាដាមអូនក៏អល់អាចដែរពេលដែលសត្វពស់បានឲ្យផ្លែនេះដល់អូនពីដំបូងសត្វពស់តើពស់ស្អីគេវានៅទីនេះអមាញ់មាញ់និយាយអញ្ចឹងវាប្រាប់អូនថាព្រះមិនចង់ឲ្យយើងបរិភោគផ្លែឈើនេះដោយសារតែទ្រង់មិនចង់ឲ្យយើងដូចជាទ្រង់គឺឲ្យភ្នែកយើងភ្លឺឡើងដើម្បីឲ្យដឹងខុសត្រូវឆាប់ឡើងអាដាមសាកខាមួយម៉ាត់មើលវាមិនអីទេបងអឺតែបងញ៉ាំតែមួយម៉ាត់ទេណាអូនវាពិតជាឆ្ងាញ់មែនបាទសូមអរគុណលោកអ្នកនាងចំពោះការបើកស្ដាប់ដខោនភាកថ្ងៃនេះសាច់រឿងរបស់យើងនៅបន្តនៅក្នុងពេលបន្តិចទៀតព្រះបានបង្កើតពិភពលោកមួយដ៏ល្អឥតខ្ចោះហើយបានដាក់លោកអាដាមនិងនាងអេវ៉ានៅក្នុងសួនអេដែនបំរាមតែមួយគត់របស់ពួកគេគឺមិនត្រូវបរិភោគផ្លែឈើចេញពីដើមឈើដឹងខុសត្រូវឡើយយ៉ាងណាមិញសត្វពស់បានលបងនាងអេវ៉ាដោយដាក់ការសង្ស័យទៅក្នុងគំនិតរបស់នាងអំពីគោលបំណងរបស់ព្រះជាម្ចាស់និងដោយការនិយាយកុហករបស់នាងទាំងនាងអេវ៉ានិងលោកអាដាមបានបរិភោគផ្លែឈើដែលត្រូវបានហាមប្រាមជាបន្តសូមស្ដាប់នៅពេលដែលលោកអាដាមបន្តសាច់រឿងរបស់គាត់យើងបានធ្វើអ្វីទៅតែយើងអាចប៉ះពាល់កំហុសនេះដោយរបៀបណាទៅសត្វពស់បាននិយាយថាព្រះមិនចង់ឲ្យយើងបរិភោគផ្លែឈើនោះដោយសារតែទ្រង់មិនចង់ឲ្យភ្នែករបស់យើងភ្លឺឡើងដើម្បីដឹងខុសត្រូវស្ដាប់វានិយាយដូចជាអស្ចារ្យណាស់ផ្ទុយទៅវិញវាបែរជាធ្វើឲ្យយើងពេញទៅដោយសេចក្តីអាម៉ាស់និងវិបដិសារីទៅវិញយើងបានមិនស្ដាប់បង្គាប់ព្រះជាម្ចាស់ដែលជាព្រះអធិការរបស់យើងយើងមិនដែលស្គាល់ការអាក្រក់ពីមុនឡើយយើងមិនដែលមានអារម្មណ៍ឈឺចាប់បែបនេះទេយើងមិនដែលមានអារម្មណ៍ខ្លាចឬអាម៉ាស់ទាល់តែសោះហើយយើងក៏មិនដែលកត់សម្គាល់ឃើញខ្លួនយើងនៅអាក្រាតបែបនេះពីមុនដែរតែឥឡូវនេះយើងមានអារម្មណ៍ថាយើងត្រូវលាក់ខ្លួននៅពីក្រោយអ្វីមួយយើងបានដឹងថាវាយឺតពេលហើយតាមពិតទៅព្រះជាម្ចាស់បានប្រាប់យើងមិនឲ្យបរិភោគផ្លែឈើនោះសម្រាប់ជាការការពារនិងសុខុមាលភាពរបស់យើងវិញទេអេវ៉ាអូនកុំយំអីអូនចង់ត្រឡប់ក្រោយវិញបងអាដាមអូនចង់ឲ្យអ្វីដូចដើមវិញបងក៏ចង់បានបែបនោះដែរប្រហែលយើងអាចរកឃើញច្រកចេញបានអូនកុំបារម្ភអីតើជាអ្វីទៅតើយើងអាចធ្វើអ្វីបានទៅ
ตาเปรี้ยนังเถื่อไว้ไปดัดตรงดังเรื่องนี่บองบองมาดังเตอุนตายยืงเต่าแต่กรบบางคลุนปราณยังสั้นบนไปตรงโต๊ะเขินยืงบองนังเต่าเรื่องสลักเชื่อเว้ยเว้ยมวยจำนวนดับใบบัดบางเรื่องกายระบอกยืงตัวมันเซอร์สะอาดก็ได้ยังหอยนะเวียก็อาจช่วยบัดบังเรื่องกายยังได้แต่ยังในแต่ปลุกบารมอมปีกาชายตอบระบอบประจิมจ้ากรอนแต่นึกเคยเพลียมตรงก็เลยจังมกเพลียมเอว่าเอว่าไปยับลังองแต่เล็กคลุนตินุเตอร์อาดัมเนี่ยนายไอ้น้าอาดัมเนี่ยนายไอ้น้าน้อยสกิมไอ้ว่าประหารบันเตี๊ยบประจิมจานหนึ่งยิงใจตัวเองให้ก้มหลงงไอ้อาดัมมนหนึ่งกร้อยยื่นหนึ่งเตยประชมจมูกตรงระดับเต้ยกละอ้อบองกูตายประชมมาเลยนี่เต้โอนมันบัดในใจกลมรู้กลมรู้ดับบองแบบนี้เต้มันบัดทั่วเชี่ยหลงงมันดังแบบนี้ไล่ชับในใจเต้เอวานังขยมมาได้ในใจดักคณิแบบนี้ไล่ขยมสอบอำเภอบาปได้ยื่นบานประเปิดตัวหนังเปรี้ยนึ่งเอาไว้ได้เวียบังกอล้างจมพัวยื่นนึ่งตึมเนตตึมนองระบายยื่นนะเอวานในใจเต้าหายเวียกรอนแต่มุนนังกลายปนนอยื่นเต้าประชมมุกจมวยนังประเชี่ยมจ้าประเชี่ยมจ้าตุบกบานด้วยสำเร็จประอองนครสูนชบ้าตุบงกมเผยคลาดปลุกตุบงกมเนื้อคลุนเตเต้ให้ตุบงกมกบปนเตอร์ตาเนี่ยนะปราบทานเนี่ยเนื้ออากาศตาเนี่ยบานบริโภคพลายเชื้อได้ยื้อบานห้ามมันอ้อยบริโภคนุ่มแมนเต้กราบตุพระองค์สตรีได้พระองค์มาประเทียนบอกอ้อยตุบงกมเนียงบานอ้อยพลายเชื้อนุ่มบอกตุบงกมตุบงกมก็ตะตัวเตียนเตอร์เอว่ามันได้บานชื่อเนียงเทือดโดยชนะคือสัตว์ปูบัญชาขยมมาจ้าให้ขยมมาจ้าก็ตัวตูเตียนเตอร์ฉับใจมอกสัตว์ปูบะยังเตอประชมหนังเปรี้ยไอ้ก็มารวยคลุนได้สัตว์ปูได้ปลุกแต่ไอ้บ้านเพื่อโดยเช่นนี้ขนมจมน้ำสัตว์สระเนื้อสัตว์ไพรถึงอ๋อไอ้เจือสัตว์เตอร์บรรดาสาให้คือไอ้เตอร์ลุนตายหนังปูหายเตอร์ซีทุลิดได้ออกมวยชีวิตยืงหนึ่งเฟื่อยไอ้เนื้อสตรีพร้อมเตียงปุยไอ้หนึ่งปุยเนียงคลายเชี่ยสตรีหนึ่งขี้ปุยเนียงหนึ่งเตะกันกับบาลไอ้หายไอ้หนึ่งเตะจักไก่เชียงปุยเนียงเอว่ายืงหนึ่งเฟื่อยเนียงเมียนใส่กระดิบรุ่ยลงบาดจีจานเนื้อเปลือกเมียนเตยปัวเนียงหนึ่งสำราก้นเตียงชื่อจกจับจัดเนียงหนึ่งปรารถนาจองบานปะได้หายปะได้หนึ่งเตะตรูตราเหลือเนียงอาดามได้ปลุกเนี่ยบานสนับตามเปี้ยประปุนระหว่างเนี่ยหายบริโภคพลายเชื้อได้ยื้อบานหามเนี่ยท้าเหมือนเต้าบริโภคพลายเชื้อหนูไล่หนูได้หนึ่งเต้าบรรดาซาได้สานเนี่ยเนี่ยหนึ่งโรคซีปิดได้ได้เหนื่อยฮอตออกมือชีวิตได้หนึ่งโดนเจนเชียบันลาหนึ่งอัญชันอ่อยเนี่ยหายเนี่ยหนึ่งเต้าบริโภคตัญญจีดแตงไล่ได้โดนเนื้อตามตีวิลเนี่ยหนึ่งบานอาหารบริโภคได้ใบเนื้อระหดโดนเนี่ยตลอดเต้าเชียดได้วิ่งแต่บัดยื่นบานยกเนี่ยปิดได้มอเนี่ยเชี่ยทุลีได้หายเนี่ยเต้าตรลอบเต้าเชี่ยทุลีได้เว้นลอยซาแต่อำเภอบาประบอยืงปีพบลูกดอกอาจารบอยืงบารลีบัดจุ่มนุ่มหมกเว้นโดยการชื่อจับตุกปลุยตุ่มเนตตุ่มนองได้บะใบการเงียได้ชื่อรุยขนองหนึ่งการดังเจี๊ยเละอำปีการรองจำในศึกใดสลับเปรี้ยเชี่ยมจับบ้านบัดดังยืงใจไปสูนปนแต่ตรงบ้านสำลับซัดเรายกสบายเวียบมกทัวเชียสำเร็จเป็นเอายืงปนมันชนามกลายหมกเอวาหนึ่งขยมก็ดูจีปุยปวงระบอยยืงบ้านตะตัวพ่อวิบะปีกามันสะดับบังกอบระบอยยืง
กนโกรบอกยืงก็บานรงตุกจังปีกาสมราชจัดมันตรำเต้ารบอกยืงพองได้ยืงบานรูนเนือขึ้นโกนเหมือนแอรบอกยืงสำหรับโอนรบอกวีตัวบอกยืงคลายสลับก็ดอยจ่อปนแต่อารมณ์คลายนุ่มมันไอเปรียบเติมหนึ่งตุกปรุยได้ยืงเมียนจุปูกาสลับรบอกโกนโปรเหมือนแอเนื้อกรอมใดรบอกโกนโปรเหมือนแอเตียนุไลព្រះមួយអង្គដែលបានបង្កើតពិភពលោកជាព្រះដែលស្រឡាញ់មនុស្សគ្រប់គ្នាហើយទ្រង់មានផែនការដ៏ពិសេសមួយសម្រាប់ជីវិតមនុស្សម្នាក់ម្នាក់ទ្រង់បានបង្កើតមនុស្សដែលជាទីកំពូលនៃរបស់សពសារពើដែលទ្រង់បានបង្កើតឲ្យមានរូបអង្គដូចទ្រង់ហើយបានផ្លុំដង្ហើមនៃជីវិតចូលទៅក្នុងគាត់ព្រះបានបំពេញគ្រប់ទាំងតម្រូវការរបស់លោកអាដាមនិងនាងអេវ៉ាដែលជាប្តីប្រពន្ធរមងគេហើយពួកគេមានតំណែងតំណងដ៏ល្អឥតខ្ចោះជាមួយព្រះជាម្ចាស់និងជាមួយគ្នាទៅវិញទៅមកយ៉ាងណាមិញតាំងពីដើមដំបូងមកមនុស្សបានបែរចេញពីផែនការដ៏ល្អឥតខ្ចោះរបស់ព្រះកាន់គម្ពីររ៉ូមជំពូក5ខ12ប្រាប់យើងថាដូច្នេះដោយដែលបាបបានចូលមកក្នុងពិភពលោកតាមរយៈមនុស្សម្នាក់ហើយសេចក្តីស្លាប់ចូលមកតាមរយៈបាបជាយ៉ាងណានោះសេចក្តីស្លាប់ក៏រាលដាលដល់មនុស្សគ្រប់គ្នាយ៉ាងនោះដែរត្បិតគ្រប់គ្នាបានធ្វើបាបមនុស្សគ្រប់រូបនឹងរបស់សពសារពើឥឡូវនេះត្រូវរងទុក្ខដោយសារតែលទ្ធផលនៃអំពើបាបដោយសារតែព្រះជាម្ចាស់មិនចង់ឲ្យលោកអាដាមនិងនាងអេវ៉ាបរិភោគផ្លែចេញពីដើមឈើនៃជីវិតនិងមានជីវិតរស់នៅអស់កលនៅក្នុងពិភពលោកដែលមិនល្អឥតខ្ចោះប្រឡាក់ដោយបាបទ្រង់ក៏បណ្ដេញពួកគេចេញពីសួនហើយក៏ខកខាននៅព្រះពរដ៏ធំបំផុតរបស់ព្រះជាម្ចាស់នៅពេលដែលយើងអនុញ្ញាតឲ្យអំពើបាបចូលក្នុងជីវិតរបស់យើងផងដែរបន្ថែមពីសេចក្តីស្លាប់ខាងរូបកាយយើងក៏ត្រូវទទួលសេចក្តីស្លាប់ខាងវិញ្ញាណដែលជាការដាច់ចេញពីព្រះដ៏បរិសុទ្ធតែមួយផងដែរយ៉ាងណាមិញព្រះជាម្ចាស់បានចាត់ព្រះយេស៊ូវចូលមកក្នុងពិភពលោកដើម្បីបង់ថ្លៃសម្រាប់អំពើបាបទាំងអស់របស់យើងដូចជាសត្វដែលព្រះជាម្ចាស់បានបូជាដើម្បីធ្វើជាសម្លៀកបំពាក់ឲ្យលោកអាដាមនិងនាងអេវ៉ាដែរព្រះយេស៊ូវបានយាងមកជាយ៉ាញ់បូជាដល់ល្អឥតខ្ចោះតែម្ដងជាសរាច់ដើម្បីគ្របបាំងឬបង់ថ្លៃសម្រាប់អំពើបាបរបស់យើងបើយើងទទួលយកព្រះយេស៊ូវគ្រីស្ទជាព្រះសង្គ្រោះនោះយើងមានសេចក្តីសង្ឃឹមអំពីជីវិតអស់កលនិងលំនៅមួយនៅឯស្ថានសួគ៌ទោះបើមានសេចក្តីស្លាប់ខាងរូបកាយក៏ដោយឥឡូវដល់ពេលដែលយើងត្រូវឆ្លើយតបទៅព្រះជាម្ចាស់ហើយព្រះជាម្ចាស់គឺជាព្រះដ៏ធំអស្ចារ្យព្រះអង្គពេញដោយព្រះចេស្តាទ្រង់បានបង្កើតពិភពលោកនិងរបស់សពសារពើនៅក្នុងនោះទ្រង់បានបង្កើតផ្ទៃមេឃព្រះច័ន្ទនិងហ្វូងតារាពលគឺសកលលោកទាំងមូលព្រះជាម្ចាស់ជ្រាបគ្រប់ការទាំងអស់ទ្រង់ស្គាល់យើងច្រើនជាងយើងស្គាល់ខ្លួនឯងទៅទៀតទ្រង់មានប្រវត្តិមានគង់នៅគ្រប់ទីកន្លែងយើងមិនអាចរត់គេចចេញពីប្រវត្តិមានរបស់ទ្រង់បានឡើយព្រះជាម្ចាស់ជាព្រះដែលមានបរិតីសប្បុរសមេត្តាករុណានិងព្រះគុណផងដែរព្រះអង្គជាព្រះពេញដោយសេចក្តីស្រឡាញ់ទ្រង់បង្ហាញបរិតីស្រឡាញ់មេត្តាករុណានិងព្រះគុណរបស់ទ្រង់ដល់យើងតាមរបៀបជាច្រើនព្រះយេស៊ូវមានព្រះបន្ទូលថាមានតែព្រះម្ចាស់ជាព្រះរបស់យើងតែមួយព្រះអង្គគត់ដែលពិតជាព្រះម្ចាស់ត្រូវស្រឡាញ់ព្រះអង្គម្ចាស់ជាព្រះរបស់អ្នកឲ្យអស់ពីចិត្តគំនិតអស់ពីស្មារតីអស់ពីប្រាជ្ញានិងអស់ពីកម្លាំងកាយព្រះគម្ពីរម៉ាកុសជំពូក12ខ29ជាបន្តទៀតយើងនឹងអធិដ្ឋានទៅកាន់ព្រះជាម្ចាស់ជាមួយគ្នាហើយសូមលោកអ្នកអធិដ្ឋានតាមខ្ញុំមួយវគ្គម្ដងមួយវគ្គម្ដងជាពាក្យអធិដ្ឋានដែលចេញពីដួងចិត្តរបស់លោកអ្នកផងដែរសូមអធិដ្ឋានតាមខ្ញុំដូចតទៅអោព្រះជាម្ចាស់អើយខ្ញុំសូមអរគុណព្រះអង្គដែលទ្រង់ជាព្រះដ៏ធំអស្ចារ្យទូបង្គំចង់ប្រាប់ព្រះអង្គថាទូបង្គំស្រឡាញ់ព្រះអង្គអាមែនបាទសូមអរគុណលោកអ្នកចំពោះការអធិដ្ឋានខ្លីជាមួយខ្ញុំអំបញ្ញមិញនេះហើយនៅក្នុងកម្មវិធីក្រោយយើងនឹងរៀនថែមទៀតអំពីព្រះជាម្ចាស់និងសេចក្តីស្រឡាញ់របស់ទ្រង់សម្រាប់យើងហើយរឿងលខោនភាគបន្ទាប់នៅសប្តាហ៍ក្រោយនឹងនិយាយអំពីភរិយារបស់លោកលតប៉ុន្តែមុននឹងឃ្លាតគ្នាទៅនៅថ្ងៃនេះសូមលោកអ្នកចំណាយពេលបន្តិចទៀតនៅវគ្គចុងក្រោយសិក្សាស្វែងយល់អំពីសំណួរចម្លើយនៅក្នុងលខោនភាគថ្ងៃនេះដើម្បីឲ្យលោកអ្នកកាន់តែយល់ច្បាស់ថែមទៀតបាទសូមស្វាគមន៍លោកអ្នកនាងមកកាន់វគ្គសំណួរចម្លើយរបស់យើងថ្ងៃនេះបាទយ៉ាងណាដែរក្រោយពីស្ដាប់សាច់រឿងរបស់យើងរួចហើយឥឡូវនេះយើងនឹងមានវគ្គសំណួរចម្លើយជាបន្តទៀតដូច្នេះកុំឲ្យខាតពេលយូរទៅតាមដានស្ដាប់ជាមួយនឹងវគ្គសំណួរចម្លើយរបស់យើងដូចតទៅបាទរឿងនេះប្រកាសជាចាញ់ពីរឿងព្រេងនិទានបុរាណហើយព្រះជាម្ចាស់មិនបានបង្កើតបុរសនិងស្ត្រីដំបូងឡើយគឺយើងកើតចាញ់ពីការវិវត្ត
តើសាច់រឿងរបស់អ្នកអំពីអាដាមនិងអេវ៉ាអាចជាការពិតមិនទៅអរគុណណាស់សម្រាប់គំនិតនិងយោបល់របស់អ្នកហើយក៏ដូចជាសំណួរដែលបានចោទសួរនៅក្នុងវគ្គសំណួរចម្លើយរបស់យើងព្រះបន្ទូលរបស់ព្រះជាម្ចាស់គឺជាការពិតព្រះគម្ពីរបានប្រាប់យើងថាព្រះជាម្ចាស់បានបង្កើតផ្ទៃមេឃនិងផែនដីព្រមទាំងគ្រប់យ៉ាងដែលមានជីវិតនៅលើផែនដីអ្វីអ្វីគ្រប់យ៉ាងដែលព្រះជាម្ចាស់បានបង្កើតមកសុទ្ធតែល្អទាំងអស់ទ្រង់បានបង្កើតបុរសនិងស្ត្រីដំបូងបំផុតព្រះបន្ទូលរបស់ព្រះបានចែងថាព្រះបានបង្កើតមនុស្សឲ្យដូចជារូបអង្គទ្រង់គឺបានបង្កើតគេឲ្យចំនឹងរូបអង្គទ្រង់នោះឯងព្រះអង្គបានបង្កើតគេជាប្រុសជាស្រីដូច្នេះសាច់រឿងអំពីអាដាមនិងអេវ៉ាគឺជាសាច់រឿងពិតបងតើការដែលព្រះបង្កើតមនុស្សឲ្យដូចជារូបអង្គទ្រង់មានន័យដូចម្តេចទៅបងអូអរគុណណាស់សម្រាប់សំណួររបស់អ្នកការដែលព្រះបានបង្កើតមនុស្សឲ្យដូចជារូបអង្គទ្រង់មានន័យថាយើងមានសមត្ថភាពសម្រាប់ព្រះជាម្ចាស់យើងមានសមត្ថភាពសម្រាប់អ្វីៗដែលនៅខាងវិញ្ញាណយើងមានសតិសម្បញ្ញៈពីកំណើតដឹងអំពីអ្វីដែលត្រូវនិងពីអ្វីដែលខុសបងតើសាតាំងចេញមកពីកន្លែងណាទៅអរគុណណាស់សម្រាប់សំណួរនេះហើយសំណួរនេះពិតជាល្អមែនទែនមានរឿងជាច្រើនអំពីសាតាំងដែលយើងមិនបានដឹងយ៉ាងណាមិញយើងដឹងថាវាជាទេវតាដ៏ខ្លាំងម្នាក់នៅឯឋានសួគ៌ដែលបានបោះបង់ប្រឆាំងនឹងព្រះជាម្ចាស់វាចង់លើកតម្កើងខ្លួនវាឡើងខ្លាយជាព្រះព្រះជាម្ចាស់បានបណ្ដេញវាចេញពីឋានសួគ៌រួមទាំងពួកទេវតាជាច្រើនអង្គទៀតដែលចូលរួមបោះបោនឹងឈរខាងទេវតាលុយស៊ីហ្វឺឬក៏សាតាំងនោះឯងសពថ្ងៃនេះសាតាំងស្ថិតនៅក្នុងលោកីយ៍កំពុងតែប្រឆាំងនឹងព្រះជាម្ចាស់វាធ្វើគ្រប់យ៉ាងដែលវាអាចធ្វើបានដើម្បីរារាំងមនុស្សមិនឲ្យទុកចិត្តលើព្រះជាម្ចាស់និងដើរតាមព្រះយេស៊ូវខ្ញុំគិតថាសាច់រឿងអំពីសត្វពស់ហ្នឹងគឺជារឿងឆ្កួតឆ្កួតលបប៉ុណ្ណោះតើសត្វពស់ឯណាទៅចេះនិយាយហើយអាចបញ្ចុះបញ្ចូលស្ត្រីឲ្យបរិភោគផ្លែឈើនោះបានណោះអរគុណណាស់សម្រាប់សំណួររបស់ប្អូនសាតាំងបានយកទម្រង់ជាសត្វពស់ដើម្បីល្បួងនាងអេវ៉ាសត្វពស់កាលគ្រានោះមានលក្ខណៈខុសប្លែកពីសត្វពស់ដែលយើងស្គាល់នាពេលសប្តាហ៍ថ្ងៃព្រះបន្ទូលរបស់ព្រះជាម្ចាស់បានចែងថាសត្វពស់ជាសត្វមួយដែលមានកលល្បិចជាងគេក្នុងចំណោមសត្វព្រៃទាំងអស់ដែលព្រះជាម្ចាស់បានបង្កើតមកក្រោយពេលសត្វពស់បាននាំឲ្យប្តីប្រពន្ធមួយគូនេះមិនស្ដាប់បង្គាប់ព្រះរួចមកបណ្ដាសាបានធ្លាក់មកលើសត្វពស់ព្រះបន្ទូលរបស់ព្រះបានចែងថាដោយឯងបានធ្វើដូច្នេះក្នុងបណ្ដាសាសត្វស្រុកសត្វព្រៃទាំងប៉ុន្មានឯងនឹងត្រូវបណ្ដាសាហើយឯងត្រូវលូននឹងពស់ហើយស៊ីធូលីដីអស់មួយជីវិតខ្ញុំឆ្ងល់ដល់ហើយនេះតើផ្លែឈើដែលព្រះជាម្ចាស់មិនឲ្យពីអ្នកប្តីប្រពន្ធនឹងបរិភោគហ្នឹងគឺជាផ្លែឈើអីទៅណោះតើវាជាផ្លែប៉មឬអរគុណណាស់សម្រាប់សំណួរនេះយើងមិនដឹងថាផ្លែឈើដែលស្ថិតនៅលើដើមឈើដឹងខុសត្រូវនោះជាផ្លែឈើអ្វីទេអាដាមនិងអេវ៉ាត្រូវបានបង្កើតមកដោយមានសមត្ថភាពជ្រើសរើសរវាងការល្អនិងការអាក្រក់ពួកគេមានសេរីភាពនិងឆន្ទៈព្រះជាម្ចាស់ចង់ឲ្យពួកគេប្រើប្រាស់សេរីភាពនៃឆន្ទៈនោះដោយស្ដាប់បង្គាប់តាមទ្រង់និងមិនបរិភោគផ្លែឈើដែលត្រូវបានហាមប្រាមតើអំពើបាបជាអ្វីឲ្យប្រកាសទៅបងអរគុណណាស់សម្រាប់សំណួររបស់អ្នកហើយសំណួរនេះពិតជាល្អមែនទែនអំពើបាបគឺជាការបោះបង់ប្រឆាំងនឹងព្រះវាជាការធ្វើតាមផ្លូវរបស់ខ្លួនជាជាងធ្វើតាមផ្លូវរបស់ព្រះព្រះបន្ទូលរបស់ព្រះបានចែងយ៉ាងច្បាស់អំពីការដែលមនុស្សទាំងអស់បានប្រព្រឹត្តអំពើបាបថាគ្មាននរណាម្នាក់សុចរិតឡើយសូម្បីតែម្នាក់ក៏គ្មានផងគ្មាននរណាម្នាក់ដែលយល់គ្មាននរណាម្នាក់ដែលស្វែងរកព្រះគ្រប់គ្នាបានបែកចេញហើយទាំងអស់គ្នាត្រឡប់ទៅជាឥតប្រយោជន៍គ្មាននរណាម្នាក់ដែលប្រព្រឹត្តអំពើសប្បុរសឡើយសូម្បីតែម្នាក់ក៏គ្មានផងបងតើអ្វីទៅដែលជាសក្តីស្លាប់ខាងឯវិញ្ញាណនោះអរគុណណាស់សម្រាប់សំណួររបស់អ្នកសេចក្តីស្លាប់ខាងវិញ្ញាណមានន័យថាជាការដាច់ចេញពីព្រះជាម្ចាស់អំពើបាបបានបង្កើតឲ្យមានរនាំងមួយរវាងយើងនិងព្រះជាម្ចាស់ព្រះបន្ទូលរបស់ទ្រង់បានចែងថាពីដើមអ្នករាល់គ្នាបានស្លាប់ក្នុងអំពើរំលងនិងនៅក្នុងអំពើបាបទោះយើងស្លាប់ខាងវិញ្ញាណនិងដាច់ចេញពីព្រះក៏ដោយពេលដែលយើងបែរទៅរកព្រះយេស៊ូវហើយទុកចិត្តលើទ្រង់នៅអំពើបាបរបស់យើងត្រូវបានអត់ទោស
หายยังฉลองพอดปีสกดัยสลับเตอโรคชีวิตเวงยมชงอลดาลันเนี่ยสอบทั้งไงนั่งตาสัตตังระบวงยังดาวระเบียบนาเต้เนาะโอ้คุณนะสำหรับสำนูจงกรอยนี่หายสำนูนี่ก็ชีสำนูดอลโอบอมพอดได้สัตตังอาจปลาระเบียบครุบอย่างดำใบระบวงยังนี่ไปสอบทั้งไงเปรียบบรรทุระบอบเปรียบบรรจัยทาโจดังคลุนหายจำยิมโจทบัดอาเรียได้จิกมังสตรีระบอบเนี่ยรอคณีเวียตายแต่ได้กระไวเตียงกระห้มดูจิสังดำใบโรคเนี่ยนาดาวีอายตรบะลิบานโจต่อสู้หนังวีดอยเมียนจุ่มเนื้อหมอมูลซาตังดังทาจุ่มน้อยซอยระบอบเนี่ยเจียวไวหายเนื้อกันหลายนาหายวีก็ดังอมปีระบีบวีประหารเนี่ยพองได้วีก็ระบวงยื่นในขนมภายในจุ่มน้อยคลังระบอบยื่นพองได้ดอยพิชิยิมทเวอยื่นจุ่มปุบดูลหนังเตียงยื่นอ้อยเทะโจสมบูรณ์สำหรับการตามดานสนับจมูกนองแวะสำนูจำลายระบอบจริง